ងហើយខាតកៅឆែតផ្ទះចំនួនហើយ4ល្វែងឆែឆែសារាតដល់នោះទៀតហ៎បងខាតកៅអុយមិនអត់ឆែល្អមកវិញដើមដល់នេះឆែមិនឆែក៏បាទឡាតឹងមកដល់បងឡាតឹងមកដល់អូដឹងស្អីហ៎បងទូទូសុទ្ធដាក់ហ្មងតមុកតមុកបងតមុកតមុកតមុកសួយម៉ែក្រៅតិចតាអុយមានឯណៅយងគឺលោកកំពុងឆែកខ្លាំងហ្មងឆែកខ្លាំងឬឆែកខ្លាំងមែនតែផ្ទះហើយចំនួនហើយ5ខ្នងបងចំនួន5ខ្នងគឺឆែកតិចមានរំលែកស្ទូមានអីហើយផ្ទះលក់ហើយគ្រឿងដែកផ្ទះលក់គ្រឿងម៉ូតូលោកតោលោកគ្រឿងដៃផ្សេងផ្សេងទាំងអស់បងគឺលោកកំពុងឆែកខ្លាំងហ្មងឆែកខ្លាំងឬឆែកខ្លាំងមែនតែផ្ទះហើយចំនួនហើយ5ខ្នងបងចំនួន5ខ្នងគឺឆែកតិចមានរំលែកស្ទូមានអីហើយផ្ទះលក់ហើយគ្រឿងដៃផ្ទះលក់គ្រឿងម៉ូតូលោកតោលោកគ្រឿងដៃផ្សេងផ្សេងទាំងអស់បងទូបាយអស់ហ្នឹងតមុកតមុកបងតមុកតមុកតមុកសួយម៉ែក្រៅតិចតាអុយមានឯណៅយងកាំងហើយខាតកៅឆែតផ្ទះចំនួនហើយ4ល្វែងឆែឆែសារាតដល់នោះទៀតហ៎បងអូយមិនអត់ឆែល្អមកវិញដើមដល់នេះឆែមិនឆែក៏ហាងផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមលេខទូរស័ព្ទ0965577704 0777731 18